ដំណាច់ហ្នឹងខ្ញុំមិនស្អីហើយសង្ឃឹមថាប្អូននឹងរៀបវិញឡើងវិញអត់ដឹងនេះគឺជាទូកំហុសរបស់ប្អូនមិនអាចកែប្រែបានទេតែគេថាវាស្រួលវាមានដង្ហើមានអីអូតែជូនតែទីឲ្យជូនស្អាតហ្នឹងអត់ដឹងហាប់ឡាក់ដីហើយយន្តទីទៅជូនគឺហើយឲ្យផឹកទឹកមកកៅទៅដេកទិញឡងក្រាស់10ឆ្នាំ10ក្រុមក្រាស់ហាហើយប៉ោប៉ោអីប៉ុណ្ណឹងមានមើលគេខ្ញុំផ្លូវល្អហើយបើអានគេហើយគេហើយគេហើយគេទៅទេចាំហៅទៅទេហៅទៅរីមកថាធំហៅដំណីអីហៅទៅទេអីចូលទៅអើថាឲ្យនិយាយឈ្មោះនឹងនៅខែខ្ញុំចុចចិត្តនិយាយស្ដាប់បានទេឥឡូវយើងគេចាត់មកពុះចឹកឡើណាមនុស្សស្រីមិនត្រូវអត់ចុចចិត្តហ្មងចុចចិត្តយើងស្អប់កូនហ្នឹងមនុស្សស្រីនិយាយចិត្តតែកូនហ្នឹងអត់ចុចចិត្តបាទត្រីទៅបងជួយមើលឯងចុចទៅចឹងឯងចង់ស្ទាត់ទេតោះហើយអូទៅហៅបាទខ្ញុំជាបងចដូនមួយបងប្អូនវិញទៅបងប្អូនទៅវិញអេដាក់ចូលហើយណាមិញមិនណាហៅចូលខ្លាញ់ឡាវិញមានដាក់ចូលនឹងអឺចូលត្រៃស៊ីនោះឲ្យចូលចាំទីឯងចាំមិនដាក់ហ្វូដងខ្ញុំអញ្ចឹងឲ្យចាំទីទេចាំបងអាយណាវិញលេបងស្លៀមមិនអ្នកមានត្រឡាននោះហៅមិនណាហៅចូលខ្លាញ់ពីខំឆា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 បងដឹងយ៉ាងឯងឆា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 ពីបងឡើងរំលោយបងក៏បងនេះរត់ឡើងរំលើខ្នងគេទៀតអីគេគាត់ណាច្រៀងមែនបាត់ឈួតតែពេលហើយទៅបងនេះ original song គាត់ប៉ុនបាត់អីញាក់ថាថាថាយ៉ាងណែត្រឹមមួយនាទីក៏បងសុំអូននៅក្បែរប្រាំស្លេអ៊ីកូហើយអ្នកគំថោតអ៊ីកូទៀតបាទណាចាំយើងឆាំគោអីហេគោអញគោទៀតចុះខ្ញុំថារីលីអេមកនេះរត់ស្រៀងផោះតាស្រៀងផោះសក្តានោះទូចរៀងណាទូចច្រឡំហ្នឹងបោះពុំមាត់ហ្នឹងតែជើងគាត់ថ្ងៃចោលឆោតឥឡូវសាលាបដោចង់ចាំខ្ញុំទៅលឹតញ៉ឹងនិយាយអូបាត់ឲ្យតម្លៃបងអ្នកស្រុកខ្ញុំនឹងលឹតមិនថាទៅជួបជាបាល